សុខស្ដីសុខស្អាតបាក់ចិត្តរឿងអីញ៉ាំច្រើនម៉េចបាក់ចិត្តរឿងសង្សារខ្ញុំអត់មានសង្សារទេថាម៉េចអត់មានសង្សារទេពីមុនធ្លាប់មានតែឥឡូវគាត់ស្លាប់ហើយកុំបាក់ចិត្តអីណាកាត់ចិត្តកាត់ខ្លាំងទៅណាព្រោះមួយទៀតទៅគាត់ស្អំមិនដូចណាអូនិយាយចឹងចង់សាកើតអីមិនស្លាប់តែខ្ញុំស្លាប់មានប្តីហ៎តែលើគាត់ជាប់គុកហើយខ្ញុំបាក់ចិត្តណាកុំបាក់ចិត្តអីណាអាប្តីគូខឹងចឹងឲ្យវាជាប់គុកទៅឲ្យសមមកវាណាមិនតែយំចឹងខ្ញុំបាក់ចិត្តអើគឺប្តីខ្ញុំចៃវិកុកឯណឹងអីថ្ងៃហ្នឹងអឺថ្ងៃហ្នឹងហើយគាត់ណាត់ខ្ញុំមកកន្លែងហ្នឹងទៀតហ៎នេះមិនសិនជាឃើញបងឯងទៀតគាត់ប្រកាសជាសម្លាប់ម៉ែឲ្យងាប់ហើយម៉ោងកាលគាត់មកហើយអាយវាឆ្ងាញ់ណាស់ទៅអាវុនគេហ្នឹងអូអត់ទេអូខូចគេខូចគេដេញណោអត់បងអត់ហ្មងបាយបាយអូទឹកដំធំធំហ្នឹងកុំបបបបដូចជាលឹងផង